មុននឹងអាត្មាមិនទាន់បានស្គាល់ក្រុមហ៊ុនរីណូនេះអាត្មាភាពមានបញ្ហាសុខភាពទីមួយគឺអាត្មាភាពមានគ្រោះតម្រងនោមបាទហើយគ្រោះតម្រងនោមធ្វើអាត្មាភាពនឹងគឺមានការបត់ជើងតូចជាញឹកញាប់នឹងឲ្យចុកផងឈឺផងកាហាយផងហើយស្ទើរតែទ្រាំមិនបានដែរឥឡូវនេះអាត្មាភាពបានមកឆាន់នៅថ្នាំរីណូនេះធ្វើឲ្យសុខភាពពិសេសគឺតម្រងនោមរបស់អាត្មាភាពនេះបានល្អប្រសើរឡើងវិញយ៉ាងអាត្មាភាពសូមអរគុណដល់ក្រុមហ៊ុនរីណូដែលបានមកដល់ខ្ញុំគណៈអាត្មាភាពឲ្យបានឆាន់ទៅមានសុខភាពតាក់ទងនឹងតម្រងនោមហើយតម្រងនោមនេះពីដើមគឺយ៉ាប់ណាស់ញាតិញោមហើយពេលខ្លះលំបាកវេទនាណាស់គឺធម្មតាម្ដងនោមម្ដងអត់ជួនកាលនោមហើយមិនមកទាំងអស់ទៀតអញ្ចឹងថ្ងៃនេះបានមកដល់ទីតាំងក្រុមហ៊ុនរីណូហើយបានថ្នាំរីណូយកទៅឆាន់បន្ថែមទៀតពិតជាល្អប្រសើរណាស់អញ្ចឹងសូមញាតិញោមប្រើប្រាស់ថ្នាំរីណូនេះទៅមិនខកបំណងទេញាតិញោមណាបាទសូមអរគុណច្រើន